ប្អូនមើលសត្វអេលៀនជិះម៉ូតូប្រងឡើងទៅភពផ្កាយវិញហើយអេលៀនហ្នឹងបងប្អូនឬក៏សត្វអ្វីទេនេះមើលមិនស្គាល់បងប្អូនហើយប្រងឡើងទៅភពផ្កាយមិនក៏មិនដឹងដែរបងប្អូនអត់មិនទេវាឡើងខ្លួនវាហ្នឹងហើយមានណាលើកដាក់គ្រាន់តែឃើញល្ងាយកអាវមកទៅដប់ឲ្យទៅអូយគ្នាមិនដឹងកើតអីទេអាណិតមែនទេ មានបងប្អូនណាចេះឆ្នាំខ្មែរទេមើលជួយប្រាប់ផងមកគ្នាលងាញាក់រុះរោមបងប្អូននឹងមើលជួយយ៉ាងម៉េចទេពេទ្យស្រុកនេះហៅក៏មិនមកទៀតម្ចាស់គាត់ឲ្យតាមពេទ្យសត្វមកដែរគាត់ថាឆ្កែតែមួយគេអត់មកហឹមលោកព្រះហើយព្រះទុកឲ្យគ្នាឈឺវេទនាអញ្ចឹងទៅទៅមនុស្សលោកគ្មានអ្វីអាក្រក់ជាងមនុស្សទេ ដើម្បីលុយមិនខ្វល់ពីសក្តីស្លាប់រស់របស់មនុស្សសត្វទេមិនមានលុយមិនមើលតិចពេកមើលមិនចំណេញក៏មិនមកអូញាក់សាច់។